មិនតាអូខេអត់ទេមិនមិនមិនតាទៅខូចបាទបាញ់ទឹកទៅវាងាប់អត់លីបាទមិនគេទៅទៀតណា40ជើងចាំប្រហែលណា3កតោអានេះដល់សល់ចាំនេះចាំខែមួយទៀតนี่ดำน่ะมาสักหน่อยผมสายป้องอ่ะอันนั้นสายป้องมาสักหน่อยពេលណាបងពេញឡើងពេញណាប្រកងថ្មីនេះស្ដាច់វានៅក្នុងពេញចឹងទៅប៉ុណ្ណឹងតែមិនតែបាត់ណាស់នេះបាក់ទៅយកមកសាច់ពីបងមេឡើងយកមកយកទៅតែអូពីតោសាច់មានដល់មកដល់ទី2មកធំវានៅសល់ឡានទី5ឡានទៅវិញដល់លាស់លាស់ហ្នឹងបងណាសុំនេះទុកស្រាច់ទុកចាប់ឡានពងនេះដូចជាស្រាច់ទុកចាប់ឡានពងខ្ញុំសាមញ្ញមើលទៅអត់ឃើញមានណាត់តងណាត់តងពីនេះហ្នឹងហើយកំពុងសមាយខ្ញុំសុំមកញ៉ាំពេលអត់សុំមកថ្ងៃខ្ញុំដាក់បិទស្ដាយអត់ទាន់ពេញពងខ្ញុំយកមិនទាន់តពូលហ្នឹងរត់ស្អាតមែនក៏ប៉ុងមកវាមើលតែញ៉ាំហើយណាស្អាតវាហ្នឹងតែហ្នឹងហើយហ្នឹងហើយទូចមួយហីទូចមិនប៉ុណ្ណឹងប៉ុណ្ណឹងហ្នឹងដាក់សុំមិញសាមញ្ញកម្មកោតិចគេបាទនេះកម្មកោសិតដល់រស់ដាន
ចាំក៏អាចចាប់សាកឲ្យបានធំធំបានច្រើនយោកម្មកតិចពេកអូឡាគុនសែលអត់មានសាច់ទេតិចក៏វាបើណាអូមើលម្លងនេះនេះតិចក៏ខ្ញុំដាក់ម្សិលមិញហ្នឹងណាបងធំណាណាអូស្ដាច់អា